បងប្អូនថ្ងៃហ្នឹងខ្ញុំមកសាកល្បងស្លៀករ៉ូបខ្លីទាំងដែលខ្ញុំ30ឆ្នាំជាងខ្ញុំមិនដែលស្លៀករ៉ូបខ្លីទេហើយមូលហេតុបងប្អូនហ្នឹងយើងទៀបចឹងទៅដៃជើងយើងកតោកតោវាអត់ស្អាតសាកល្បងថ្ងៃហ្នឹងចាំមើលតើខ្ញុំស្លៀកហើយបងប្អូនជួយ rate មើលឲ្យប៉ុន្មានលើប៉ុន្មានដែរហើយខ្ញុំកំងរ៉ូបពីខាងធូមេនេះចាពីខាងធូមេមកឥឡូវយើងមក unboxing ទាំងអស់គ្នាអូអ្នកទាំងអស់គ្នាមើលការវិខ្ចប់របស់គាត់បាទនិយាយទៅមើលការវិខ្ចប់គឺអែហ្មងអូយមើលក៏មួយបាទការវិខ្ចប់គាត់គឺលយហ្មងណាអ្នកនរគ្នាអូយនេះមានគាត់ថែមឲ្យជាមួយនឹងខ្សែចងសក់ទៀតនិយាយទៅខ្ញុំស្រឡាញ់ការវិខ្ចប់របស់ខាងភូមិមេហ្មងខ្ញុំទិញអីវ៉ាន់ពីខាងគាត់អត់ខកចិត្តមែន នេះបើ តែនេះឲ្យទៅក្រៅទៅណាមើលការវិខ្ចប់គេបងប្អូនតែតែនេះអូបងប្អូនមើលនេះសាច់ចំណាក់គេឡងកក់ហ្មងបងប្អូននិយាយទៅឡងទុនតិចបើនិយាយពីធូមេនេះខ្ញុំកំងពីគាត់ណាអត់ដែលខកចិត្តទេប្រើមួយដឹងមួយហ្មងសាច់អីវ៉ាន់ចេញមកគឺសាច់អីវ៉ាន់ដូច brand ដូចហាងលំដាប់ចឹងណាបងប្អូនគឺចេញមកសាច់គេឡងទុនហើយឡងម៉ត់នេះណាទុនម៉ត់ហ្មងតោះឥឡូវយើងទៅលោតនេះបងប្អូនអើយពាក់លើកទី1រៀងមានអារម្មណ៍ថាវាលវាលអៀនអៀនមកឯងបងប្អូនចាហើយបងប្អូនជួយឲ្យបន្ទុកមើលមិនដែរស្អាតអត់សមអត់ចាហើយនិយាយទៅរ៉ូបនេះសាច់កណាត់ស្អាតមកជុំណាអាបើកន្លែងនេះវិញបងប្អូនសម្រាប់គេអ្នកមានដើមទ្រូងអីគេពាក់ទៅវាឃើញចេញសាច់ដើមទ្រូងតិចតិចស្អាតហ្មងតែបើខ្ញុំអ្នកអត់សូវមានដើមទ្រូងអញ្ចឹងវារៀងឃើញរៀងរៀងអាលងអាលងកន្លែងហ្នឹងបន្តិចអញ្ចឹងបងប្អូនឃើញជាក់ស្ដែងណានេះចាបានប៉ុន្មានបន្ទុកដែរអញ្ចឹងសម្រាប់បងបងណាដែលគាត់ចង់បានរ៉ូបកម្មវិធីដែលសាច់ស្អាតស្អាតហើយពាក់មួយដល់មួយគាត់អាចតាក់ទងជាមួយ Page 2 May ហ្នឹងទៅខ្ញុំដាក់ Page គាត់នឹងឲ្យណាអរគុណបងប្អូនទាំងអស់គ្នា។